តាមការចុះផ្សាយរបស់ CNN នៅថ្ងៃសុក្រទី31ខែឧសភាឆ្នាំ2024អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ ត្រាំត្រូវបានរកឃើញថាមានពិរុទ្ធពីបទក្លែងបន្លំកំណត់ត្រាអាជីវកម្មដើម្បីជួយដល់ការជាប់ឆ្នោតឆ្នាំ2016ហើយករណីនេះក៏ជាប់ពាក់ព័ន្ធនឹងការចោទប្រកាន់ថាលោកបានបង់ប្រាក់បំបិតមាត់តារាសិកស្តូមីដានីយ៉ែលផងដែរនាំឲ្យលោកត្រាំក្លាយជាប្រធានាធិបតីអាមេរិកដំបូងគេដែលត្រូវបានកាត់ទោសពីបទឧក្រិដ្ឋធ្ងន់ធ្ងរ We active ជីវិតកាន់តែរីករាយកាន់តែរស់រវើករឿងក្តីគឺចាប់ផ្ដើមតាំងពីឆ្នាំមុនមកម្លេះពេលដែលមេធាវីសង្កាត់ Manhattan លោក Alvin Bragg នៅខាងគណៈបកប្រជាធិបតេយ្យបានចោទប្រកាន់លោក Trump ជាមួយនឹងអំពើឧក្រិដ្ឋកម្មចំនួន34ករណីដោយចោទថាអ្នកនយោបាយគណៈបកសាធារណរដ្ឋរូបនេះព្យាយាមលាក់បាំងព័ត៌មានខុសឆ្គងនិងសកម្មភាពខុសច្បាប់ពីប្រជាជនអាមេរិកមុននឹងក្រោយការបោះឆ្នោតឆ្នាំ2016ក្រោយមកគណៈវិនិច្ឆ័យបានពិចារណាអស់រយៈពេល2ថ្ងៃហើយក៏ប្រកាសសាលក្រមមុនម៉ោង5ល្ងាចថ្ងៃប្រហ័សទី30ខែឧសភាឆ្នាំ2024ថាលោកត្រាំពិតជាមានកំហុសលើការចោទប្រកាន់ទាំងអស់មែនទោះបីជាយ៉ាងណាក៏ដោយក្រោយការប្រកាសសាលក្រមភ្លាមលោកត្រាំបានប្រាប់ទៅអ្នកយកព័ត៌មានមួយរំពេចថានេះគឺជាការកាត់ក្តីដ៏ខុសខើនិងគួរឲ្យអាម៉ាស់បំផុតសាលក្រមពិតនឹងធ្វើឡើងនៅថ្ងៃទី5ខែវិច្ឆិកាដោយប្រជាជនអាមេរិកយើងនឹងបន្តប្រយុទ្ធយើងនឹងតស៊ូដល់ទីបញ្ចប់ហើយយើងនឹងឈ្នះសូមបញ្ជាក់ថាការចោទប្រកាន់ទាំង34ករណីនេះគឺសំដៅទៅលើវិក័យប័ត្រចំនួន11សន្លឹកបង្កាន់ដៃ12សន្លឹកនិងមូលបទានប័ណ្ណ11សន្លឹកដែលលោកត្រាំផ្ដល់ជូនអតីតមេធាវីរបស់គាត់ឈ្មោះ Michael Cohen ឲ្យប្រគល់ប្រាក់$130,000ដើម្បីបំបិទមាត់តារាសិក Daniel ជុំវិញរឿងអាស្រូវផ្លូវភេទហើយដោយសាររឿងទាំងនេះហើយទើបលោកមេធាវីប្រាក់អះអាងថាវាស្មើនឹងការក្លែងបន្លំកំណត់ត្រាអាជីវកម្មយ៉ាងណាក្ដីលោកត្រាំបានបដិសេធម្ដងហើយម្ដងទៀតរាល់ទំនាក់ទំនងជាមួយតារាសិកស្តូមីដានីយ៉ែលហើយអះអាងថាការចោទប្រកាន់ទាំងឡាយគឺជាការធ្វើទុកបុកម្នេញខាងនយោបាយសុទ្ធសាធ